សាលាបែលធីទទួលបានសិទ្ធិផ្ដាច់មុខលើកម្មវិធីគណនាលេខរហ័ស IMA ធំបំផុតពីប្រទេសម៉ាឡេស៊ីព្រឹកថ្ងៃទី4ខែកក្កដាឆ្នាំ2018បែលធីគ្រុបទទួលបានសិទ្ធិផ្ដាច់មុខលើកម្មវិធីគណនាលេខរហ័ស IMA ដែលពាក្យពេញគឺ Intelligent Mental Thematic ចា៎ធំបំផុតពីប្រទេសម៉ាឡេស៊ីក្រោមអធិបតេយ្យភាពឯកឧត្តមបណ្ឌិតលីឆេងអគ្គនាយក Bertie Group និងជាសកលវិទ្យាធិការសកលវិទ្យាល័យ Bertie អន្តរជាតិនិងលោក Sam Tai នាយកគ្រប់គ្រងក្រុមហ៊ុន IMA Education Group នៃប្រទេសម៉ាឡេស៊ីលោកលីប៊ុនឆៃអគ្គនាយករង Bertie Group និងជាប្រធានគណៈគ្រប់គ្រងនាយកសាខាបានឲ្យដឹងថាបាល់ទីគ្រប់ទទួលបានសិទ្ធិផ្ដាច់មុខលើកម្មវិធីគណនាលេខរហ័ស IMA ធំបំផុតពីប្រទេសម៉ាឡេស៊ីក្នុងការអប់រំនិងផ្ដល់ចំណេះដឹងលើកម្មវិធី Intelligent Mental Athematic ដែលជាកម្មវិធីដ៏ល្បីល្បាញបំផុតក្នុងប្រទេសម៉ាឡេស៊ីដែលមានកិច្ចសហការ16ប្រទេសលើពិភពលោកការសិក្សាវគ្គ IMA នឹងជួយដល់ការបង្កើនល្បឿននៃការគិតលេខនិងអភិវឌ្ឍក្នុងការប្រើប្រាស់ខួរក្បាលរបស់កុមារឲ្យមានភាពវៃឆ្លាតស្ទាត់ជំនាញនិងឆាប់រហ័សតាមរយៈការប្រើប្រាស់ឧបករណ៍ក្បាច់ Asperger's និងបច្ចេកទេសបង្រៀនបែបវិទ្យាសាស្ត្រទំនើបបន្ទាប់មកលោកសែមតៃនាយកគ្រប់គ្រងក្រុមហ៊ុន IMA Education Group បានមានប្រសាសន៍ថាលោកពិតជាមានក្តីសប្បាយរីករាយណាស់ដែលបានផ្ដល់សិទ្ធិផ្ដាច់មុខជូន Bertie Group ឈ្មោះ Bertie Group សំទោសព្រោះ Bertie Group ជាក្រុមហ៊ុនមួយដែលមានកេរ្តិ៍ឈ្មោះល្អនិងឈានមុខគេនៅកម្ពុជាលោកសែមតៃបានបន្តទៀតថាកម្មវិធីគណនាលេខរហ័ស IMA នេះមានបង្កើតឡើងក្នុងឆ្នាំ1997នឹងមានមជ្ឈមណ្ឌលគណនាលេខរហ័ស IMA ជាង80កំពុងប្រតិបត្តិការនៅប្រទេសម៉ាឡេស៊ីនិងមានជាង150មជ្ឈមណ្ឌលទៀតកំពុងប្រតិបត្តិការនៅទូទាំងពិភពលោកក្រុមហ៊ុន IMA Education Group បាននឹងកំពុងចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការអភិវឌ្ឍការគិតនិងការពង្រឹងចំណេះដឹងរបស់កុមារលើការសិក្សានិងការរស់នៅជាពិសេសការគណនាលេខរហ័សតាមរយៈការបណ្ដុះបណ្ដាលនៅកម្មវិធី IMA ទាំងក្នុងប្រទេសនិងទូទាំងពិភពលោកលោកសែមតៃបានបន្ថែមទៀតថាចក្ខុវិស័យរបស់ IMA គឺធ្វើយ៉ាងណាឲ្យคล้ายទៅជាអង្គភាពដែលឈានមុខក្នុងការផ្ដល់នៅការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈចំណេះដឹងនិងពិគ្រោះយោបល់នៅទូទាំងពិភពលោកក្នុងការអប់រំកុមារតាមរយៈការប្រើឧបករណ៍ក្បាច់ Abacus និងបច្ចេកទេសបង្រៀនបែបវិទ្យាសាស្ត្រទំនើបជាពិសេសបន្តកិច្ចសហការនៅបណ្ដាប្រទេសដទៃទៀតក្នុងឱកាសនោះដែរឯកឧត្តមបណ្ឌិតលីឆេងអគ្គនាយក Bertie Group បានមានប្រសាសន៍ថាថ្ងៃនេះ Bertie Group បានចុះ MOU បន្ថែមមួយទៀតជាមួយនឹងក្រុមហ៊ុន IMA Education Group ដែលជាកម្មវិធីគណនាលេខរហ័សមកពីប្រទេសម៉ាឡេស៊ីការចុះ MOU នេះភាគីទាំងពីរនឹងទទួលបានភាពជាដៃគូយ៉ាងស្និទ្ធស្នាលនឹងការសហការគ្នាយ៉ាងល្អក្នុងការលើកកម្ពស់ការអប់រំជាពិសេស IMA នឹងជួយឲ្យសិស្សានុសិស្ស Bertie មានការវិវត្តផ្នែកខួរក្បាលកាន់តែឆ្លាតវៃហើយមានសមត្ថភាពនិងជំនាញខ្ពស់ក្នុងការគិតគណនាដោះស្រាយលំហាត់គណិតវិទ្យាបានត្រឹមត្រូវនិងឆាប់រហ័សដែលធ្វើឲ្យសិស្សរបស់យើងទទួលបាននូវចំណេះដឹងនិងជំនាញដើម្បីអាចប្រកួតប្រជែងក្នុងទីផ្សារការងារជាតិនិងអន្តរជាតិនិងក្លាយខ្លួនជាអ្នកដឹកនាំដ៏ល្អនៅថ្ងៃអនាគតជាទីបញ្ចប់ឯកឧត្តមបណ្ឌិតសែមតៃបានចុះ MOU និងបានប្រគល់វត្ថុអនុស្សាវរីយ៍ជូនគ្នាទៅវិញទៅមកនាពេលនោះផងដែរ